មិនសម្រេចបញ្ឈប់លោកហើយព្រោះលោកមិនទទួលខុសត្រូវចំពោះការងារyou
ើពួកយើងចេញធ្វើចេញដំណើរទៅមុខហើយហើយត្រឡប់ទៅក្រោយវិញចេញទៅក្រោយវិញហើយWe'll be right back.